បាទបងប្អូនខ្មែរយើងធ្លាប់តែស្គាល់អំពីលេខហុងស៊ុយដែលយើងចេះតែសម្គាល់តតគ្នាថាលេខ168គឺជនជាតិចិនបាននិយមថាជាលេខហេងអញ្ចឹងហើយបានជាសូម្បីតែលេខរថយន្តមានតម្លៃខ្ពស់ដែរខាងរដ្ឋលក់ដល់ទៅរាប់ម៉ឺនដុល្លារហើយនៅក្នុងហាងផ្សេងៗក៏គេដាក់លេខ168ប៉ុន្តែការពិតទៅខ្មែរយើងក៏មានលេខហុងស៊ុយស័ក្តិសិទ្ធិខ្លាំងជាងលេខដែលចិននិយមទៅទៀតដែលនៅក្នុងនោះគឺនៅក្នុងសម័យខ្មែរបុរាណជាពិសេសគឺនៅក្នុងសម័យព្រះបាទជ័យវរ្ម័នទី7ប្រជាជនកម្ពុជាយើងភាគច្រើនមិនបានដឹងអំពីលេខហុងស៊ុយរបស់ខ្មែរទេឬក៏គេហៅលេខស័ក្តិសិទ្ធិគឺលេខ108លេខ108នេះគឺគេច្រើនតែធ្វើនៅប្រាសាទគឺជារង្វាស់នៃការកំណត់ទៅលើទំហំឬក៏ការយកការសាងសង់ណាមួយគេច្រើនតែយកលេខ108ជាប្រវែងសម្រាប់កម្ពស់ប្រវែងកដោយឬក៏ប្រវែងអ្វីទៅតាមការកំណត់របស់អ្នកសាងសង់នៅក្នុងនោះដែរគឺមិនមែនមានតែលេខ8ទេមានលេខច្រើនទៀតដែលយើងច្រើនតែសម្គាល់គឺដូចលេខ54 108និង216ដែលខ្មែរយើងមិនសូវបានដឹងអំពីអាកំបាំងនៃលេខស័ក្តិសិទ្ធិរបស់ខ្មែរយើងទេហើយនៅប្រាសាទអង្គរក៏មានការកំណត់អំពីលេខស័ក្តិសិទ្ធិគឺ108នេះដែរអញ្ចឹងទេឥឡូវនេះយើងមកមើលឯកសារមួយដែលពាក់ព័ន្ធជាមួយនឹងលេខស័ក្តិសិទ្ធិរបស់ខ្មែរយើងហើយគឺនាពេលមួយនោះគឺនៅក្នុងទីក្រុងយសោធបុរៈឬក៏ក្រុងអង្គរដែលត្រូវបានសាងសង់ឡើងដោយព្រះបាទយសោវរ្ម័នត្រូវបានកងទ័ពចាមបំផ្លាញខ្ទេចខ្ទាំដូចនេះព្រះបាទជ័យវរ្ម័នទី7បានសម្រេចព្រះទ័យសាងសង់ទីក្រុងនេះឡើងវិញដោយបញ្ចូលភ្នំបាក់ខែងឬក៏ហៅភ្នំកណ្ដាលនៃទីក្រុងយសោធបុរៈនិងទីក្រុងអង្គរធំឬនគរធំដែលមានកំពែងព័ទ្ធជុំវិញហើយប្រាសាទបាយ័នគឺជាប្រាសាទស្នូលពីបកសលកប់កំពូលរបស់ស្ថាបត្យកររបស់ព្រះបាទជ័យវរ្ម័នទី7គឺស្ថិតនៅលើការដកស្រង់ទស្សនៈស្ដីអំពីលោកដែលមានក្នុងគម្ពីរសាសនាដើម្បីយកមកអនុវត្តទៅលើវិស័យស្ថាបត្យកម្មប្រាង្គប្រាសាទបើនិយាយម្យ៉ាងទៀតប្រាង្គប្រាសាទនាសម័យវប្បធម៌បាយ័នជាពិសេសប្រាសាទបាយ័នស្ថិតនៅលើមូលដ្ឋានគ្រឹះនៃលទ្ធិមហាយានដូចជាការនិយមលេខ54 108និង216ដែលជាតួលេខតំណាងចំនួនព្រះភ័ក្ត្ររបស់កំពូលប្រាសាទឬក៏ខ្លោងទ្វារនៃព្រះរាជធានីអង្គរធំចំនួនលេខ54 108និង216ប្រាសាទភ្នំបាយ័នបែរមុខទៅទិសខាងកើតមានបណ្ដោយប្រវែង150ម៉ែត្រទៅទឹង130ម៉ែត្រនិងកម្ពស់52ម៉ែត្រកម្ពូលទាំងអស់នៃប្រាសាទនេះដែលយើងបានចាត់ទុកថាជាយ័ន្តមួយដ៏ធំមានចំនួន54ដូចចំនួននៃពពួកយក្សនិងទេវតាដែលនៅសងខាងខ្លោងទ្វារចូលទៅក្នុងទីក្រុងនគរធំក៏ប៉ុន្តែនៅក្នុងបច្ចុប្បន្ននេះគេបែរជាមើលឃើញចំនួនកម្ពូលដែលមានព្រះភ័ក្ត្រនៃព្រះពោធិសត្វនោះមានចំនួនតែ47នោះទេ
ដែលក្នុងនោះគេត្រូវរាប់បញ្ចូលនៅកំពូល2ដែលបានទ្រុតទ្រោមហើយធ្លាក់បាត់បង់ដូចកំពូលកណ្ដាលនិងកំពូលលេខ17ព្រមទាំងកំពូលដែលមានព្រះភ័ក្រអរូបផងដូចនេះចំនួនកំពូលទាំងអស់ដែលគេអាចមើលឃើញលើប្រាសាទបាយ័នគឺ49នេះគឺបូកនឹង2ដូចនេះចំនួនកំពូលទាំងអស់ដែលអាចមើលឃើញនៅលើប្រាសាទបាយ័នគឺ49គឺមានន័យថា47បូកនឹង2គឺស្មើនឹង49ដែលចែកនៅតាមជាន់ថ្នាក់ទាំង3នៃពុទ្ធសាសនស្ថាននេះនៅជាន់លើបំផុតគេឃើញមានកំពូល1នៅជាន់ទី2មាន30កំពូលនិងជាន់ទី3មានដល់ទៅ8កំពូលម្យ៉ាងវិញទៀតនៅក្នុងចំណោមកំពូលទាំង49នោះមានកំពូលតែ39ទេដែលមានព្រះភ័ក្រចំនួន4 9ទៀតមានតែ3ចំណែកឯកំពូលលេខ12មានព្រះភ័ក្រ2តែប៉ុណ្ណោះដែលមួយបែរទៅទិសខាងជើងនិងមួយទៀតទៅទិសខាងត្បូងដូចនេះយើងអាចមើលឃើញព្រះភ័ក្រសរុបមានចំនួនដល់ទៅ185ដែលជាអ្វីដែលយើងអាចមើលឃើញដោយផ្ទាល់នឹងភ្នែកប៉ុន្តែទោះជាយ៉ាងនេះក៏ដោយក៏គេត្រូវរាប់បញ្ចូលចំនួនព្រះភ័ក្រអរូបផងដើម្បីនឹងឈានទៅរកលេខ216ដែលជាតួលេខរបស់ព្រះភ័ក្រនៃប្រាង្គទាំង54នៃប្រាសាទបាយ័នសូមជម្រាបថាប្រាសាទនេះត្រូវបានសាងសង់ឡើងក្នុង3ដំណាក់កាលជាបន្តបន្ទាប់គ្នាមួយវិញទៀតបើយើងយកលេខ216នេះទៅចែកនឹង2យើងនឹងបានតួលេខ108ដែលជាលេខស័ក្តិសិទ្ធិបំផុតនៅក្នុងលទ្ធិសាសនាឥណ្ឌានិងទីបេហើយការដែលយើងពំបានឃើញព្រះភ័ក្រទាំងអស់នៃប្រាសាទបាយ័នគឺធ្វើឲ្យយើងមានគំនិតថាក្នុងរយៈកាលទី1នៃការសាងសង់កំពូលប្រាសាទទាំងនេះវិស្វករខ្មែរពុំទាន់សាងសង់ឲ្យរួចរាល់នៅឡើយនោះទេការសន្និដ្ឋានដូចនេះបណ្ដាលមកពីព័ត៌មានជាច្រើនដូចជាកង្វះព្រះភ័ក្រនៅកំពូលខ្លះនិងអវត្តមានរបស់កំពែងដែលហ៊ុំព័ទ្ធជុំវិញបរិវេណប្រាសាទជាដើមហើយគេអាចបញ្ចូលនៅព្រះភ័ក្រនៃខ្លោងទ្វារចូលនៃនគរធំទាំងអស់តាមរយៈគម្ពីរព្រះពុទ្ធសាសនាមហាយានគេអាចដឹងថាព្រះពុទ្ធអង្គមានព្រះនាមដល់ទៅ108ព្រះនាមឯណោះទន្ទឹមនឹងនេះដែរផ្កាកុលាបលទ្ធិមហាយានដដែលនេះក៏បានត្រូវប្រៀបផ្ទឹមទៅនឹងគុជចំនួន108ដែរយ៉ាងណាមិញព្រះអង្គអវលោកេស្វរៈក៏អាចបែងភាគដល់ទៅ108ភាគដែរដោយឡែកគម្ពីរហេវៈចន្ទ្រៈក៏បានចូលរួមចំណែកពន្យល់នៅលក្ខណៈពិសិដ្ឋរបស់លេខ108នេះដែរដែលជាចំនួនយ័ន្តទាំង108ដែលគេគូចំនួនតួលេខនេះក៏ជាតួលេខរបស់សញ្ញាណនៃព្រះបាទនៃព្រះពុទ្ធអង្គដែររីឯកំពូលប្រាសាទភ្នំបាក់ខែងក៏មានចំនួន108បូកនឹង1ដែររួមសេចក្តីមកលេខ54លេខ108លេខ54 2ដងគឺស្មើនឹង108រួមសេចក្តីមកលេខ54និងលេខ108ឬក៏លេខ216ដែលលេខ108បង្កើតឡើងជា2បានបំពេញតួនាទីយ៉ាងសំខាន់នៅក្នុងវិស័យស្ថាបត្យកម្មនិងសិល្បៈខ្មែរក្នុងរជ្ជកាលរបស់ព្រះបាទជ័យវរ្ម័នទី7ដែលជាព្រះមហាក្សត្រខ្មែរដ៏មហាកំពូលបាទនេះគឺជាអត្ថបទស្រាវជ្រាវដោយលោក
បណ្ឌិតពីសេលត្រាណេដែលលោកបានស្រាវជ្រាវអំពីលេខរបស់ខ្មែរយើងគឺគេហៅថាលេខពិសិដ្ឋឬក៏គេហៅលេខស័ក្តិសិទ្ធិគឺ108 108នេះគឺយោងទៅតាមកម្ពីរបស់ព្រះពុទ្ធមហាយានហើយក៏មកពីឥណ្ឌានិងទីបេនេះគឺជាការស្រាវជ្រាវរបស់លោកបណ្ឌិតមីសែលត្រាណេដែលការពិតទៅលេខនេះគឺជាលេខស័ក្តិសិទ្ធិខ្លាំងមែនទែនដែលខ្មែរយើងមិនបានដឹងអំពីអាកំបាំងនេះទេចឹងហើយបានជានៅក្នុងអង្គរឬក៏ប្រាសាទមួយមួយហ្នឹងមានសង្គ្រាមរាប់រយឆ្នាំមកហើយហើយក៏រាប់សិបសតវត្សមកដែរគឺចម្បាំងរាំងជលនៅអង្គរនេះគឺមិនសូវមានការខូចខាតនោះទេថ្មីត្បិតតែយ៉ាងនេះក៏ដោយក៏កន្លែងប្រាសាទនេះត្រូវបានខ្មែរយើងចាត់ទុកថាជាទីស័ក្តិសិទ្ធិហើយមិនមែនជាត្រឹមតែទីស័ក្តិសិទ្ធិសម្រាប់តម្កល់នៅព្រះសិវៈឬក៏តំណាងឲ្យសាសនានៃព្រហ្មញ្ញសាសនាប៉ុណ្ណោះទេគឺថាសូម្បីតែការសាងសង់ការដាក់រូបទាំងឡាយគឺសុទ្ធតែកំណត់អំពីចំនួនគឺមានលេខ108ហើយនៅក្នុងនោះគឺក្នុងចំណោមលេខ108នេះក៏មានលេខ54និងលេខ216ដែរគឺ3លេខនេះគឺតែមួយទេប៉ុន្តែលេខដែលល្អជាងគេគឺលេខដើមស្នូលគឺ108នេះ108នេះគឺដោយសារថាអាចបំបែកចេញជា2គឺស្មើនឹង54បើសិនជា108នេះចែកចេញជា2ប្រើទៅគឺមានលទ្ធផលគឺស្មើនឹង54ហើយលេខ54នេះក៏អាចចាត់ទុកថាជាលេខស័ក្តិសិទ្ធិនិងជាលេខពិសិដ្ឋដែរហើយលេខ216នេះបើសិនជាយើងយកមកចែកនឹង2គឺស្មើ118ដែរហើយ118នេះបើសិនជាយើងគុណនឹង2ក៏ស្មើនឹង216ដែរអញ្ចឹងហើយលេខស្នូលរបស់គេហៅលេខស័ក្តិសិទ្ធិនេះគឺ108អញ្ចឹងទេបើសិនជាយើងយក1បូកនឹង8ក៏ស្មើនឹង9ទៀតមានជំនឿរបស់ខ្មែរយើងលេខ9ច្រើនតែចាត់ទុកថាជាលេខល្អប៉ុន្តែសម្រាប់ខ្មែរយើងគឺមានលេខ108នេះអញ្ចឹងហើយបានជានៅប្រាសាទផ្សេងៗក៏គេច្រើនយកលេខ108នេះជាលេខស្នូលនៃវត្ថុស័ក្តិសិទ្ធិឬក៏គេហៅលេខស័ក្តិសិទ្ធិដើម្បីធ្វើឲ្យជីវិតធ្វើឲ្យការការពារទៅលើឧបសគ្គទៅលើរឿងឧបទ្រពចង្រៃទាំងឡាយនឹងបានហើយនេះគ្រាន់តែជាការស្រាវជ្រាវមួយរបស់លោកបណ្ឌិតមីសែលត្រាណេហើយបើសិនជាយើងដឹងអំពីអាកំបាំងរបស់លេខស័ក្តិសិទ្ធិរបស់ខ្មែរយើងនៅក្នុងសម័យអង្គរហើយសូមប្រិមិត្តមានយោបល់យ៉ាងណាសូមបញ្ចេញនៅមតិរៀងៗខ្លួនបាទ